នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិក ចាប់ពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំម៉ៃសុធានីសូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីមេត្រី ខ្ញុំបាទតាំងសារដាក៏សូមជម្រាបសួរលោកអ្នកនាងអ្នកស្ដាប់ទាំងអស់ជាទីគោរពរាប់អានចា៎យើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃសៅរ៍ 14 កើតខែផល្គុនឆ្នាំវកអត្តសកពុទ្ធសករាជ 2506ហើយដល់ត្រូវនឹងថ្ងៃទី 11 ខែមីនាគ្រិស្តសករាជ 2017 យុវជនបណ្ឌិតកែមលីនិយមក្រុមបញ្ចាំងវីដេអូស្ដីពីរឿងស៊ើបអង្កេតករណីឃាតកម្មលោកបណ្ឌិតកែមលីនៅថ្ងៃទី12ខែមីនាប្រធានគណៈកម្មការសិទ្ធិមនុស្សរបស់រដ្ឋាភិបាលស្នើបង្កើតច្បាប់ការពារសិទ្ធិឯកជនដើម្បីទប់ស្កាត់ការលួចថតសម្លេងប្រជាជនបុតបន្ទិញនឹងពឹងពាក់មេធាវីឲ្យឆ្លើយបំភ្លឺតាមការកោះហៅរបស់តុលាការករណីបណ្ដឹងបរហាគេ ព័ត៌មានខេត្តត្បូងឃ្មុំសូមអន្តរាគមន៍ពីអង្គការសិទ្ធិមនុស្សដោះលែងជនរងគ្រោះនៃការជួយដូរមនុស្សចេញពីពន្ធនាគារនៅប្រទេសម៉ាឡេស៊ីនិងព័ត៌មានមួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទតាំងសារដាសូមជូនព័ត៌មានពិស្ដា យុវជនមួយក្រុមដែលគេស្គាល់ថាជាយុវជនកែមលីនិយមក្រុងនឹងបញ្ចាំងវីដេអូរបស់ទូរទស្សន៍អាល់ជីសេរ៉ាស្ដីពីឃាតកម្មចំពោះបណ្ឌិតកែមលីនៅថ្ងៃអាទិត្យទី 12ខែមីនាជូនសិស្សនិស្សិតចំនួន40នាក់ប្រធានសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរលោកមួងសុនីបានឲ្យអាស៊ីសេរីដឹងតាមទូរទស្សន៍ថាក្រុមរបស់លោកនៅបញ្ចាំងវីដេអូនេះប្រមាណជិតកន្លះម៉ោងដោយមានការបកប្រែជាភាសាខ្មែរផងនិងវីដេអូឯកសារពាក់ព័ន្ធន
ឧទាហរណ៍ដូចជារឿងស្គីបបាញ់សម្លាប់នៅក្នុងតាមម៉ាក់នេះគឺមានទៀតអាក់ហើយប៉ុន្តែដល់ឡៃនៅខាងក្រៅគឺយើងឃើញមានដំណើរទៅដោយរលូនមានអត់អាក់ទេតែច្បាស់ទៀតហើយទៀតតើនៅក្នុងម៉ាក់នោះមានកាមេរ៉ាតាមបាញ់ចំមុខលោកគ្រូឯកំលៀនហើយប៉ុន្តែគេអត់បង្ហាញពីបានមកជ្រុងលោកមួងសនីបន្ថែមថាការរៀបចំបញ្ចាំងនេះគឺគម្រប់ខួប 6ខែនេះកាលបាញ់ប្រហារបណ្ឌិតកែមលៃផងនិងមុនពេលតុលាការប្រកាសសាក្រមលោកកឹមសុខនៅថ្ងៃទី28ខែមិនិនាពីបទបរហាគេរដ្ឋាភិបាលពាក់ព័ន្ធនឹងគិតកម្មនេះផងនៅក្នុងលក្ខណៈដែលរដ្ឋាភិបាលមិនព្រមជាមួយតុលាការមិនព្រមយកទៅខុសជាបាញ់មហាខុសតាងដូចជាសម្រាប់កាត់ទោសដោយដំណាក់ពីសង្កេតដែលគេអាចជឿទុកចិត្តបានទេគឺមិនទើសង្ស័យផងគឺគេនៅតែរឿងច្រើនដាក់រដ្ឋាភិបាលដែរតែមិនមានថាកណៃយើងអត់រយទៅខុសជូនអ្ន
ពីម៉ោង 2 ដល់ម៉ោង 5 ល្ងាចនៅថ្ងៃអាទិត្យទី 12 ខែមីនានៅស្នាក់ការសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរនិងអង្គការពលរដ្ឋដើម្បីអប់រំដែលមានអាសយដ្ឋានផ្ទះលេខ A11 ផ្លូវលេខ105ភូមិទួលសង្កែសង្កាត់ទួលសង្កែខណ្ឌឫស្សីកែវរាជធានីភ្នំពេញ បាទលោកនៅនឹងជាទីមេត្រីសប្តាហ៍ថ្ងៃការបែកធ្លាយអំពីការសន្ទនាជាលក្ខណៈឯកជនត្រូវបានគេផ្សព្វផ្សាយជាសាធារណៈយ៉ាងប្រុងប្រៀតធ្វើឲ្យបើកការនិយាយគ្នាដោយសង្កត់ជាឯកជននេះត្រូវគាំពៀរដោយច្បាប់ក្តីមន្ត្រីផ្នែកសិទ្ធិមនុស្សរបស់រដ្ឋាភិបាលអះអាងថាដើម្បីរក្សាភាពសង្កត់នៃកិច្ចសន្ទនាឯកជនតាមប្រព័ន្ធបច្ចេកវិទ្យាទំនើបនេះគឺចាំបាច់ត្រូវតែបង្កើតច្បាប់ការពារសិទ្ធិឯកជនដើម្បីទប់ស្កា
ពលរដ្ឋបានចូលរួមក្នុងការសន្ទនាជាភាសាកាឆ្លើយឆ្លងរបស់អ្នកនយោបាយជាន់ខ្ពស់ត្រូវគេបញ្ចេញយ៉ាងព្រមព្រៀងហើយពលមានការសើបអង្កេតពីស្ថាប័នជំនាញរបស់រដ្ឋាភិបាល ការថ្លែងដូចនេះរបស់លោកកៅរីមីធ្វើឡើងក្នុងពិធីសន្និសីទស្តីពីសិទ្ធិមនុស្សនៅកម្ពុជាពេលបច្ចុប្បន្នដែលរៀបចំដោយការិយាល័យឧត្តមស្នងការសិទ្ធិមនុស្សអង្គការសហប្រជាជាតិប្រចាំនៅកម្ពុជាផ្ដល់បទសភាក្រោយបញ្ចប់សន្ទរកថាកាលពីព្រឹកថ្ងៃទី12នេះប្រធានគណៈកម្មាធិការសិទ្ធិមនុស្សរូបនេះយល់ឃើញថាលោកក៏មានការព្រួយបារម្ភដែរចំពោះការសន្ទនាតាមទូរស័ព្ទដែលមើលទៅហាក់លែងមានសុវត្ថិភាពទៅហើយនេះក៏ប៉ុន្តែបើទ
đâm bây thế này cả cục cường cả lùi thọ xong đấy nít lên cả miền tàu từ tiệt bản.
អានេះតោះស្នើទៅដល់រដ្ឋសភាឬក៏ជាមានមតិពីអតីតខាងសង្គមស៊ីវិលគ្រប់ជ្រុងជ្រោយទាំងអស់ស្នើទៅតំណាងរាស្ត្រសង្គមស៊ីវិលអាចស្នើលើកទៅខាងតំណាងរាស្ត្រដើម្បីពិចារណាក្នុងការធ្វើច្បាប់ដែលគេហៅថាស្ពេសីហ្វិកជាលក្ខណៈពិសេសមួយតេតងរឿងការដែរណែលេខសម្ដីនឹងសម្ដងការបែកធ្លាយសារសន្ទនាដោយសម្ងាត់ជាឯកជនកន្លងទៅនេះខ្ញុំដែលឃើញសមត្ថកិច្ចជំនាញរបស់រដ្ឋាភិបាលបើការធ្វើបង្កេតឡើយផ្ទុយពី
ពលរដ្ឋនៅក្នុងស្រុកនិងអន្តរជាតិបានចាប់អារម្មណ៍ពីការប្រែប្រួលនៃបរិយាកាសការងារនៅកម្ពុជាដែលមានការតវ៉ាជាច្រើនក្នុងចំណោមប្រជាពលរដ្ឋដែលមានការតវ៉ាជាច្រើនក្នុងចំណោមប្រជាពលរដ្ឋដែលមានការតវ៉ាជាច្រើនក្នុងចំណោមប្រជាពលរដ្ឋដែលមានការតវ៉ាជាច្រើនក្នុងចំណោមប្រជាពលរដ្ឋដែលមានការតវ៉ាជាច្រើនក្នុងចំណោមប្រជាពលរដ្ឋដែលមានការតវ៉ាជាច្រើនក្នុងចំណោមប្រជាពលរដ្ឋដែលមានការតវ៉ាជាច្រើនក្នុងចំ
ដំណាងការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំនៅកម្ពុជាអ្នកស្រីវ៉ាន់ហេលីយល់ឃើញថានេះជារបៀបនៃការសន្ទនាជាលក្ខណៈឯកជនហើយគួរត្រូវបានគេរក្សាការសម្ងាត់រវាងដៃគូសន្ទនា អ្នកស្រីបន្តថាក្នុងករណីការនិយាយដែលជាលក្ខណៈឯកជនលែងមានសុវត្ថិភាពទៅហើយនេះជាការបារម្ភយ៉ាងខ្លាំង It is certainly an area of serious concern. We put ត្រូវពិនិត្យមើលថាតើការបៃតងលេសាចេញមកពីណាមកដឹកក៏បណ្ដាលឲ្យកើតមានបញ្ហានេះត្រូវស្វែងរកឲ្យបានហ្មត់ចត់ពាក់ព័ន្ធនឹងការបៃតងលេសាឆ្លៃឆ្លងជាលក្ខណៈឯកជននេះលោកហ៊ុនសែនធ្លាប់សរសើរពីការលួចថតសម្លេងរបស់ម្ចាស់ Facebook ឈ្មោះថាដៃនេះមានតែប្រទេសជឿនលឿនប៉ុណ្ណោះទើបអាចមានលទ្ធភាពធ្វើទៅបានយ៉ាងណានៅក្នុងកិច្ចពិគ្រោះយោបល់ដែលរៀបចំដោយការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំនៅកម្ពុជាវាគ្មានដែលចូលរួមមកពីដៃគូអភិវឌ្ឍសង្គមស៊ីវិលសហគមន៍ភ្នាក់ងារនយោបាយនិងរដ្ឋាភិបាលផងបានជជែកគ្នាយ៉ាងផុសផុលជុំវិញប្រធានបទខកៗគ្នារបៀបវារៈដែលមុតស្រួចនៅក្នុងកិច្ចពិគ្រោះយោបល់នេះទ
ជាពិសេសសិទ្ធិទទួលបានព័ត៌មានត្រូវគេរកឃើញថាកំពុងធ្លាក់ចុះក្នុងដំណាក់កាលចុងក្រោយនេះខ្ញុំមនីរតអាស៊ីសេរីភ្នំពេញ បានលោកនៅនឹងជាទីមេត្រីប្រសិនបើលោកនៅនឹងចង់ទស្សនាវីដេអូអំពីរឿងនេះសូមលោកនៅនឹងចូលទៅកាន់គេហទំព័ររបស់វិទ្យុអាស៊ីសេរី បានលោកនៅនឹងជាទីមេត្រីអ្នកខ្លមមូលបញ្ហាសង្គមនិងនយោបាយលោកកឹមសុខអះអាងថាមានគេចង់ឲ្យលោកធ្វើជាមនុស្សស្នូលអនុវត្តផែនការនយោបាយរបស់គណៈបកប្រជាជនកម្ពុជាជាធ្នូទៅនឹងការដោះលែងការអះអាងនេះក្រោយពេលដែលលោកត្រូវបានចាក់ក្រុមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញហៅមកសាកសួរបន្ថែមតាក់ទងទៅនឹងការចោទប្រកាន់ពីបទបរិហាគេជាសាធារណៈនិងញុះញង់ឲ្យមានភាពវឹកវរចលាចលដល់សន្តិសុខសង្គមកាលពីព្រឹកថ្ងៃទី10ខែមីនានេះ អ្នកស្រីខែសនងរាយការណ៍ព័ត៌មាននេះមុនឡើងរថយន្តបញ្ជូនទៅកាន់ពន្ធនាគារព្រៃសរវិញលោកកឹមសុខបានថ្លែងនៅក្នុងថាមានការបង្ខិតបង្ខំឲ្យលោកធ្វើជាមនុស្សស្នូលក្នុងការអនុវត្តផែនការនយោបាយរបស់គណៈបកប្រជាជនកម្ពុជាសម្រាប់ចំនួនថ្មីបើសិនជាលោកចង់បានការដោះលែង អ្នកខ្លមមើលបញ្ហាសង្គមនិងនយោបាយលោកកឹមសុខបានអះអាងបន្ទាប់ពីចេញពីបន្ទប់សាកសួរនៅសាលាដំបងរាជធានីភ្នំពេញដោយមានការរឹតបន្តឹងពីកងសន្តិសុខមិនឲ្យនិយាយប្រាប់អ្នកសារព័ត៌មាននោះថាតុលាការមិនបានសាកសួរអ្វីដល់លោកទេដោយសារតែមេធាវីរបស់លោកសុំពន្យាពេលប៉ុន្តែលោកឆ្លៀតនិយាយយ៉ាងតក់ក្រហល់ថាមានការដាក់លក្ខខណ្ឌឲ្យលោកជាថ្នូរទៅនឹងការដោះលែងតុលាការអត់មានសួរអីខ្ញុំទេគេចង់ឲ្យខ្ញុំខ្លាចទៅជាមនុស
ពលរដ្ឋខ្មែរដែលរស់នៅក្នុងប្រទេសកម្ពុជាត្រូវការពេលវេលានិយាយឲ្យបានច្បាស់លាស់ថាតើអ្នកណាជាអ្នកដាក់លក្ខខណ្ឌហើយមានមូលហេតុអ្វីទើបគេត្រូវការរូបលោកនោះឡើយត្បិតលោកត្រូវកងសន្តិសុខបង្ខំបញ្ជូនចេញពីតុលាការភ្លាមៗ
ឆ្លើយតបទៅនឹងបញ្ហានេះអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានមានប្រសាសន៍ថាគណៈបកប្រជាជនមានធនធានមនុស្សគ្រប់គ្រាន់ជាក់ស្ដែងការតស៊ូនឹងការកាន់កាប់អំណាចជិត40ឆ្នាំមកនេះពុំមានវត្តមានលោកគឹមសុកចូលរួមចំណែកនោះទេ เวกรอนตายเกี่ยมมดนะเพียบบุกกลก็จะปนเอาตีตากรอนเมียนสระสำคัญไอ้ตื้อขณะปาจิชนจมโยธาเมียนทนเทียนมนุกรุกรอนหายมันไม่ได้ปึงแปะไอ้ลูกกึมศอกตีไปปีนาเมาอีทือตังไปจัดบนโหดดองไงนั่งเนี่ยมีแต่เมียนกึมศอกไอ้นาเมียนมุกในสงการเงียระบอกขณะปะเวอตี การปิดง่ายที่ประมวยคายมินาคือเปิดได้ลูกกึมศอกเตยบรรจุนเตยสลาวท้อสัปนาการบันดังสมในกลายข่มลูกกึมศอกบ้านอาอังสระเดียงเคลียมาดองรวยหมกหายท้าลูกสนาอ้อยลงในยุโรปมันไตรหุ่นแซนชกบรรจุนมนุษย์เตยบรรจบบรรจุโลกในขนมปนธเนกีหนึ่งกลุ่มเรียมด่าโลกขนมกุกเงิดได้อ้อยโลกเซซิลิคัดสมโตจิตโนบานในกลายข่ม เมทวีกาเปียกได้ระบาดลูกกำศกือลูกเมทวีจุงจุงนี้ไอ้ดังทาลูกบันบานโจรวมสดับกาสะซัวในทั้งไงติดดับไคมินาเต้ได้ลูกบานดะเปียปัญญเปิลซัวจำไรโปรแต่ลูกจอบระวลปนตายตุลาการในแต่บรรจุนโกนกได้ระบาดลูกหมอกลูกเมทวีเป็นเจ้าทาขนงดำหนักกาจากกรอมเซิฟหนึ่งดำหนักกาอายกาลูกกำศกบรรตอนบานปดอจำไรเปะป้อนแต่หนึ่งอังไฮนาลอยเต้ได้รงจ้ำเปิงเมทวี จากกรมเสิร์ฟซัวสลาดับโบริทินีพนมเปิลลูกรูปิซัตเนปรักทั้งไงติดดับไคมินาบานก็ฮัลเนคลอมเมอร์ปัญหาสังคมหนึ่งในโยบายลูกกึมซอกดัมเบิ้ลสะสู่บันเทมแต่ตรงตนึงบอดบริหาเกจีซาเทรณะหนึ่งยุ่งอเมียนเพียบเวกวอร์จะลาจอลดอลซันเตศกสังคมบนตัวปิโลกอาธาธิบายแต่ตรงตนึงการสำลับลูกบันดึกไกลเลย ลูกกึมซอกตระบ้านจากกรมสลาดับโบริทินีพนมเปิงสำไรคมครวนบรรดาซ้อนเนปปุนธเนียเกียเปรย์ซอการปิดง่ายติดดับปรมปีคายกุมแพะตามบรรดังระบอบลงในยุโรปมันไตรหุ่นแซนได้ดังรูปโลกหนึ่งเตี้ยสำนองจมือจัดเจียงกันละเลียนดอลลาร์อเมริกรัฐาภิบาลได้เมียนลูกเมทวีกีตัดเจดดำนังก็บ้านประดังลูกกึมซอกมวยการในเตี้ยได้การปิดง่ายติดดับประมวยคายกุมแพะได้ชาวลูกกึมซอกท่าบริหารเกย์รัฐาภิบาลท่าบ้านเรียบจำเจียประป้อนโครงการบังสำหรับมนุษย์ บันดังเลิกตีปีนี้หลวงฮุนเซนเตรียมเตียจมือจัดจมนวนดับเรียนเรียลการปิดง่ายตีประมวยคายมีนาสเพียเสิร์ฟซัวในสลาวท้อบันบัตสวนาการอาซาเทรณะโดยจรามเจ้าบันดังระบอบเมทวีจูงจุงนี้ได้สนาสมอลุกกึมซอกบันเนกรายคมบันดาอสันจุมวิ่งการสนาสมอลุกกึมซอกเนกรายคมบันดาอสันนุเมทวีระบอบโลกก่อกรงหนังประดังซาตกเตยตุลาการกัมพูตีจันิกชมคายสุน้องอาซิเซไรพนมเป็ง บัลลูนนิ่งจิตติเมตรัยประดับจักรุนบทบันเทิงสถาปนิกบันไดประซองไอกรีดัมเบย์ยุติทอสังคมนึ่งปึงแปะเมทวีดัมเบย์โจลฉลาวบอมพลื้อขนงตุลาการครองพนมปิ้งในไทยที่ดับปรับปีแคมินเนียขมุกแปะปอนตะนังบันดังระบาดลงมอมสนองโดในยุบวัชชุสมบกมุมนึ่งเชี่ยประเทศกระดาปะสมบกมุมสังคมประเทศตะปไตปีบอดบอระฮาเกโดยซาแต่พระองค์กำปงกุ้งในสหรัฐอเมริกา เราเยอะที่ฝันนะมาอดมวนเต่าเกิดได้ทุกคนมันรวดเต้นนะมันดอกสายได้จากมันมาม้วนตะวิ่งจากกอกดองติดกบาลหรือว่าทำมีทวีมาเกิดเท่าเฉลยจนุสมานเราปีนี้กบาลอดเมียนไปเจียอุปสรรคเพราะไม่มามันเต้นไรพวกมันดังบอร์ฮาเกย์ปนังที่อดเมียนไอทวนโทเวมเมียนเจียกับหอกบอดปรุงมันเต้นได้เธออดมาเต่าพลีคลายเจ็บกูเจ็บจะไหวนะบอดปรุงมันเต้นบันนั่งผมก็ทวนไอ้นั่งมันมาเพื่อ ใช้ตามอมสนองโดยเสื้อเพื่อมเยื่อคุณเกิดติดเดิมมวยท่าตลาดกาแม่นี้เสื้อตลาดกาโดล่าไฮซ์แต่กระโหลกเราปุ่งเกิดเจียสเพื่อเซ็ตมือเกิดขยมไอโรบานโรตอฟีน่ากินลูกอ้อยลูกสตาร์โอลัมปิกเลยสับยางบันไดเหล่านี้เกิดคลิกเสื้อเพื่อเซ็ตเราบอกเกิดได้เกิดเท่าเจียจะรุมมวยหนึ่งตลาดกาเรื่องอะไรมา บัตรตุลาการที่จะทนายพรมปิงการปิดไทยสกติดดอกไข่เมียนเนียบานเจนเดกาก็หายประดับจักรบุตรบุญติงเอาโจประกาศฉลาดบ่มพลื้อเฉลือกตีใบตามบันดังระบาดลมอมสนองโดประดับจักรบุตรบุญติงริคุณถาในการบัตรตุลาการครองพรมปิงมีนและคณะพระญาประญาลบรรทออปีดังทาประดับจักรมันกุ้งในครองศรก ประดัจกุลอาอังทาอวตมีนระบอบพระองค์ขนงกากรหายระบอบตุลาการกรมพรมเป็นปีเลือกมหาวิทยาลัยคือโดยสารพระองค์ไต่จบประวัติเจนมกรายประเทศโดยเลือกที่ใบหนีได้การปิดคายกัญญาชนำปีปอนด์รับประมุ่ยลูกมอมสนองโดบันดังประดัจกุลบุตรบุญติงเตรียมเตรียมสนองชมวิวชัดมวยเมินเรียลปีบอดบอระฮาเกบันต่อปีประดัจกุลบุตรบุญติงอาอังทาลูกมอมสนองโดเลียเจนปีคณะปะสังครูเชียดเติมบังการปะทำไมโดยสร้างเหมือนบานทวยเชียดดำนางเรียกในขนมปะประชังนี้ บรรลุนันเองจิตติมิตรัยสมาชิกในคณะกรรมการเชียร์เรียบจำการบัญชนาทโกโจบอกกำปองปิจารณาเตลือเปี่ยสลาวระบบคณะปะสังกรุจิต
ដកមេឃុំបំរើបដាក់មេឃុំបំរើរាខណៈដែលភាកស្លោកនេះត្រូវបានគណៈបកប្រជាជនកម្ពុជាប្រមានដឹងទៀមទីឲ្យបដូរចេញជាបន្ទាន់ចំណែកភាកីគណៈបកសង្គ្រោះជាតិមិនទាន់បញ្ចេញប្រតិកម្មយ៉ាងណានៅឡើយទេលោកប្រាជ្ញរីកា សមាជិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោកមានសតិមានប្រសាសន៍ឲ្យដឹងថាការប្រើប្រាស់ពាក្យស្លោករបស់គណៈបកសង្គ្រោះជាតិគឺដកមេឃុំបំរើបដាក់មេឃុំបំរើរាគោចបមិនទាន់មានចំណាត់ការយ៉ាងណានោះទេព្រោះមិនទាន់ដល់រដូវកាលនៃការឃោសនារបស់គណៈបកនយោបាយទោះយ៉ាងនេះក្តីលោកថានៅពេលនេះគោចបកំពុងពិចារណារកវិធីដោះស្រាយដើម្បីឲ្យដឹងថាពាក្យស្លោកនេះត្រឹមត្រូវតាមច្បាប់ឬខុសមេត្រាណាមួយនៃច្បាប់ ការថ្លែងបែបនេះរបស់មន្ត្រីកោជបធ្វើឡើងក្នុងសន្និសីទសារព័ត៌មានស្តីពីការរៀបចំកិច្ចប្រជុំផ្សព្វផ្សាយពីការបិទផ្សាយបញ្ជីបេក្ខជនដំបូងនៃគណៈកម្មាធិការឃុំសង្កាត់រៀបចំការបោះឆ្នោតឬហៅថាកខសបនៃការប្តឹងជំទាស់នឹងបញ្ជីបេក្ខជនដំបូងព្រឹកថ្ងៃទី10ខែមីនា យុវជនម្នាក់ដែលអះអាងថាជាតំណាងឲ្យគណៈបកប្រជាជនកម្ពុជាលោកច័ន្ទសុកសានចេញមុខមកការពារសេចក្តីថ្លែងការណ៍របស់គណៈបកប្រជាជនកម្ពុជាដែលទាមទារឲ្យគណៈបកសង្គ្រោះជាតិដកពាក្យស្លោកមេឃុំបំរើបដាក់មេឃុំបំរើរាជាងនេះទៅទៀតយុវជនរូបនេះប្រមានអាស៊ីសេរីចំពោះការលើកឡើងតាក់ទងការថ្លែងការណ៍របស់គណៈបកប្រជាជនកម្ពុជា ពាក្យថាដកមេឃុំបំរើបដាក់មេឃុំបំរើរាជាងនេះទៅទៀតយុវជនរូបនេះប្រមានអាស៊ីសេរីចំពោះការលើកឡើងតាក់ទងការថ្លែងការណ៍របស់គណៈបកប្រជាជនកម្ពុជាគណៈបកដឹកនាំប្រទេសត្រូវតែធ្វើអ្វីមួយដើម្បីរក្សាសន្តិសុខសណ្តាប់ធ្នាប់ទោះបីថាពាក្យនោះប៉ះពាល់និងប៉ះពាល់ក៏ដោយប៉ុន្តែសូមឲ្យនិយាយចំគឺវិជាប្រសិទ្ធិសេរីកុំឲ្យលើកបញ្ហាអ្វីដែលមានការប៉ះពាល់បាទពាក្យថាដកមេឃុំបំរើបដាក់មេឃុំបំរើរាជគណ
ដែលជាគណៈបកសង្គ្រោះជាតិធ្វើសមាជវិសាមញ្ញមួយជ្រើសតាំងលោកកឹមសុខាជាប្រធានគណៈបកសង្គ្រោះជាតិចំនួនលោកសំរងស៊ីដែលលាឈប់ក្នុងសមាជនោះគណៈបកសង្គ្រោះជាតិបានលើកបដាពាក្យស្លោកនេះធំធំនិងស្រែកស្រស់ស្រស់គ្នាថាដកមេឃុំបំរើបដាក់មេឃុំបំរើរាតមេឃុំបំរើបដាក់មេឃុំបំរើរាត ពីនេះហើយដែលធ្វើឲ្យគណៈបកប្រជាជនកម្ពុជាបញ្ចេញប្រតិកម្មខ្លាំងៗព្រមមានប្តឹងចេញសេចក្តីថ្លែងការណ៍ពីនេះចេញហើយមេឃុំឬចៅសង្កាត់មួយចំនួននៃគណៈបកនេះបានចេញមកថ្កោលទោសនិងបដិសេធដាក់យ៉ាងការចំពោះគណៈបកប្រឆាំងដែលប្រាពាក្យមេឃុំបំរើបកតេតងរឿងនេះប្រធានអនុគមការនីតិកម្មនិងកិច្ចការបោះឆ្នោតគណៈបកសង្គ្រោះជាតិអ្នកស្រីមេងសុភារីដឹងថាអ្នកស្រីមិនទាន់ទទួលព័ត៌មានពីគណៈបកពីផែនការថានឹងបដូរពាក្
ដែលមានសិទ្ធិសម្រេចដូមេឃុំបំរើបដមេឃុំបំរើរៀននោះមិនមានជារូបភាពអីឲ្យមានការញុះញង់អីនោះទេពីព្រោះថាយើងមិនបានសំដៅទៅដល់មេឃុំដែលគាត់ធ្វើការបំរើប្រជាពលរដ្ឋនោះទេ จ้ะยังบัตรสั้นจะไม่คมรูปหน้าแต่ก็บำราบไปเชียร์ปลดนุ่นเต้จ้ะสิกได้ทลายการระบอบคณะปะประชาชนกัมพูชีกาปียุบไงตีประมวยไคมีนะบ้านจัดตุกคลำซาโดไม่คมบำราปะดะไม่คมบำราเรียระบอบคณะปะประชังท่ามีนจะรัดยุ่งยงบังกอไฮต์นั่งประมาทเมืองเงี้ยทวนโง่ดอมันตรีคมสังกัดตูแตงประเทศแต่ตรงเรื่องนี้ได้ฉบับใดปีคณะปะนโยบายได้เติร์บันประมุขรัฐใดตีคือลูกสายชมดาวเจียนุประเทศคณะปะประชาชนกัมพูชีบ้านเจ้าทะเลคาออยปราปรา ฉบับทำไมนี่ตรองเมตราไซส์สมบูรณ์ทำไมใจท่าตุลาการอารมณ์เลือกคณะปัญโยบายบ้านประสันบ้านคณะปัญุประพฤติอำเภออับปะกุ้มทั่วไปแข้งสนาประช่างนรกบ่อประจิตธปไตทั่วไปปปดอสันติสกในรอดบังกัดกองกำลังประดับอาวุธหนังยุ่งยุ่งด้านนอกไม่มีการใบบะจีดจำนายกรมในฉบับอรบกคณะปัญจิจนกัมพูชีกรมปงเรียบจำปีนันในเตวิธีดังคณะปัญสังครูจิตเตอร์ตุลาการขนมเปรี้ยวฉับฉับนี่ปนตายประเทศการยาลายเมทวีกรมในฉบับอมรินลงเมทวีสกสมเอื้นยศขืนท่า เปี่ยสลาวนี้บัดตามเพลชบับโดยจิตขมิ้นปัญหาไว้หนุ่มตีพลูหรือนี่จีเรื่องธรรมดาสำหรับการโฆษณาระบบคณะปัญโยบายขยมปลายเชื่อว่าสีสไลด์พนมเป็งบรรลุในหนึ่งจิตติเมตรัยเนื้อแครอตนาเกเรียนอวิ่งเมฆุมปัตเตมอปีคณะปัญสัมฤทธิ์เจ้ามนตรีจนขบวนคณะปัญสังกูชีดแขนนิธาจัดตั้งไปกระชุนโชชงบอชนาทกรมประสาทคมสกัดมันตรมตรึ่งปะป้วนยมเมฆุมปัตเตจมตุปตีมวยหนึ่ง
ក្រុមប្រឹក្សាឃុំប៉ាតេមិនត្រូវបានគណៈកម្មការគណៈបក្សប្រជាជាតិខេត្តរតនគិរីអនុញ្ញាតឲ្យចុះបញ្ជីបេក្ខជនឈរឈ្មោះបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អនត្តិ៤នោះទេសូមស្ដាប់សេចក្ដីរាយការណ៍របស់លោកម៉ែនសុធី អញ្ញាធិការគុំប៉ាតេ៣រូបមកពីគណៈបកសំរងស៊ីនៅថ្ងៃទី10មីនាអំពីវិន័យឲ្យថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិចូលសើបអង្កេតពីភាពមិនប្រក្រតីនៃការបញ្ជូនបេក្ខជនឈរឈ្មោះបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់មេឃុំប៉ាតេមកពីគណៈបកសំរងស៊ីលោករមាប់យោតចាត់ទុកការប្រជុំលោកពីបេក្ខជនឈរឈ្មោះបោះឆ្នោតឃុំសង្កាត់ជារឿងអយុត្តិធម៌និងពុំមានការឯកភាពពីថ្នាក់ដឹកនាំបកមូលដ្ឋាន លោកបន្តថាលេខាគណៈកម្មការប្រតិបត្តិគណៈបក្សសង្គ្រោះជាតិខេត្តរតនគិរីលោកញឹមសុផាតមានចេតនាលុបឈ្មោះលោកនិងអាជ្ញាធរឃុំប៉ាតេ២រូបទៀតមិនអោយឈរឈ្មោះដោយគ្មានហេតុផលគ្រប់គ្រាន់និងបានជ្រើសតាំងបេក្ខជនថ្មីពុំមានការឯកភាពពីថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិនៅមូលដ្ឋានខណៈលោកបានឈ្នះឆ្នោតកាន់តំណែងជាមេឃុំប៉ាតេចំនួន២អាណត្តិកន្លងទៅ លោករមាប់យោតបានជាប់ឆ្នោតជាប្រធានក្រុមប្រឹក្សាខុមប៉ាតេមកពីគណៈបកសំរងស៊ីពីអាណត្តិកន្លងទៅពលគឺចាប់ពីឆ្នាំ2007រហូតបច្ចុប្បន្នលោកបានស្ម័គ្រចិត្តចូលរួមជាមួយគណៈបកសំរងស៊ីតាំងពីឆ្នាំ1996គឺមុនពេលដែលគណៈបកនេះចង់សម្ព័ន្ធភាពនឹងគណៈបកសិទ្ធិមនុស្សដើម្បីបង្កើតគណៈបកសង្គ្រោះជាតិលេខាធិការគណៈកម្មការប្រតិបត្តិគណៈបកសង្គ្រោះជាតិខេត្តរតនគិរីលោកញឹមសុផាតបដិសេធមិនធ្វើអធិប្បាយពីការច
ទូស្គាល់ថាការរៀបចំបេក្ខជនឆរឈ្មោះបោះឆ្នោតក្រុមប្រសាខុំសង្កាត់ធ្វើឡើងមិនត្រឹមត្រូវនិងពុំមានការឯកភាពពីលោកលោកបញ្ជាក់ថាការរៀបចំដាក់ឈ្មោះបេក្ខជនត្រូវតែអនុលោមតាមគោលការណ៍របស់គណៈបកបាខុំណាជាប់ឆ្នោតគឺឃុំខ្លួនឯងជាអ្នករៀបចំហើយក៏ពុំមែនថ្នាក់ដឹកនាំគណៈបកស្រុកនិងខេត្តមានសិទ្ធិលោកដៃរៀបចំបញ្ជីឈ្មោះបេក្ខជនដែរ ខ្ញុំបានប្រាប់មិនបានអោយខ្ញុំដឹងទេខ្ញុំអត់ឯកទេសទេខ្ញុំក៏សុំជំទាស់ដែរខ្ញុំប្រាប់ជំទាស់តាំងពីថ្ងៃ3ហ្នឹងហើយអាស៊ីសេរីមិនអាចតាក់ទងអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិលោកយឹមសុវណ្ណដើម្បីសុំការបំភ្លឺបញ្ហានេះបានទេនៅថ្ងៃទី10មីនាព្រោះទូរស័ព្ទហៅចូលគ្មានអ្នកទទួលខ្ញុំប៉ាតេមានគណៈបកនយោបាយចំនួន3ដែលចូលរួមដាក់បញ្ជីឈ្មោះបេក្ខជនឆរឈ្មោះក្រុមប្រសាខុំសង្កាត
ថាជាបញ្ហាផ្ទៃក្នុងរបស់គណៈបកនយោបាយដែលទីមទីឲ្យគណៈកម្មការនយោបាយរបស់គណៈបកសង្គ្រោះជាតិគូតែប្រញាប់សម្រាប់សម្រួលដោះស្រាយបញ្ចប់ចំនួនផ្ទៃក្នុងលោកថាដំណើរការចុះបញ្ជីឈ្មោះបេក្ខជនបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ត្រូវបានបញ្ចប់ហើយហេតុនេះលោកសម្ដែងការសោកស្ដាយដែលមានការបាត់បង់សមាជិកមេឃុំប៉ាតេដែលធ្លាប់ទទួលបានជ័យជំនះពីអាណត្តិមកហើយ ខ្ញុំគិតថាបើសិនជាយើងមិនធ្វើការសម្របសម្រួលទេធ្វើឲ្យមានបញ្ហាផ្ទៃក្នុងសម្រាប់គណៈបកនយោបាយខ្លួនឯងទេភាពចម្រូងចម្រាសបញ្ហាផ្ទៃក្នុងរបស់គណៈបកសង្គ្រោះជាតិពុំមែនកើតមានតែឃុំប៉ាតេប៉ុណ្ណោះទេគឺនៅឃុំយ៉ាតុងឃុំប៉ាញ៉ៃនិងឃុំសឹង ក៏កំពុងមានភាពចម្រុងចម្រាស់បញ្ហាផ្ទៃក្នុងតេតិនការដាក់បញ្ជីឈ្មោះបេក្ខជនសម្រាប់ការបោះឆ្នោតនេះដែរខ្ញុំម៉ែនសុធីអាស៊ីស្រីពីខេត្តស្ទឹងត្រែងបានលោកនៅនាងជាទីមេត្រីអ្នករៀបចំកម្មវិធីមហោស្រពជាតិស្ដីពីវិទ្យាសាស្ត្រនិងវិស្វកម្មឲ្យដឹងថាពលរដ្ឋទូទៅដឹងតិចតួចនៅឡើយអំពីព័ត៌មានស្ដីពីស្ទែមដូច្នេះមហោស្រពមុខវិជាស្ទែមឬហៅកាត់ថាវិទ្យាសាស្ត្រពិតនេះ គឺរៀបចំឡើងក្នុងគោលបំណងបង្ហាញទៅអ្នកចូលរួមថាមុខវិជាទាំងនេះមិនមែនជាមុខវិជាពិបាកនិងស្មុគស្មាញនោះទេដោយសារពួកគេរៀបចំកម្មវិធីកម្សាន្តដែលអ្នកមកទស្សនាអាចលេងឬពិសោធន៍ដោយផ្ទាល់បានកញ្ញាឧបនងរាយការណ៍អំពីរឿងនេះ អ្នករៀបចំមហោស្រពបានលើកឡើងថាពលរដ្ឋកម្ពុជាមានចំនួនតិចតួចនៅឡើយដែលបានយល់ដឹងអំពីមុខវិជាវិទ្យាសាស្ត្រនិងវិស្វកម្មដែលហៅកាត់ថា STEM សមាជិកនៃក្រុមប្រឹក្សាភិបាលនៃអង្គការSTEMកម្ពុជាលោកឃីម៉ាឡែនបានឲ្យអាស៊ីសេរីដឹងថាគោលបំណងនៃការរៀបចំមហោស្រពជាតិស្តីពីវិជាសាស្ត្រនិងវិស្វកម្មនេះគឺដើម្បីបង្ហាញដល់សាធារណជនពិសេសសិស្សនិស្សិតថាអ្វីទៅជាSTEMនិងសារៈសំខាន់របស់មុខវិជាទាំងនេះក្នុងការអភិវឌ្ឍប្រទេស
អ្នករៀបចំកម្មវិធីវិញក្មេងរូបនេះបានបញ្ជាក់ទៀតថាកម្ពុជាហាក់ដូចជានៅក្រៅគេនៅឡើយប្រសិនបើប្រៀបធៀបជាមួយនឹងប្រទេសជិតខាងដូចជាប្រទេសវៀតណាមប្រទេសថៃជាដើមចំពោះមុខវិជ្ជាSTEMនេះដែលកូនសិស្សខ្មែរខ្លះមិនទាន់ស្គាល់ឬខ្លះទៀតនៅយល់ថាមុខវិជ្ជាទាំងនេះពិបាកសិក្សា STEM បានមកពីពាក្យពេញថាសែនเทคโนโลยีอินจิเนียริงมัธหรือวิชาศาสตร์បច្ចេកទេសវិស្វកម្មនិងគណិតវិទ្យាមុខវិជ្ជាទាំងនេះតាក់ទងទៅនឹងលេខនុពន្ធប្រព័ន្ធទិន្នន័យនិងការអនុវត្តពិសោធន៍ជាក់ស្ដែងអ្នកស្ម័គ្រចិត្តចូលរួមក្នុងកម្មវិធីមហោស្រពវិជាសាស្ត្រនិងវិស្វកម្មកញ្ញាយងកានិកាបានឲ្យដឹងដែរថាការរៀបចំមហោស្រពនេះពិតជាបានផ្ដល់ចំណេះដឹងនិងបទពិសោធន៍ល្អៗដល់សិស្សនិស្សិតខ្មែរព្រោះយុវជនមួយចំនួនអាចនឹ
chẳng kẹt sư khang bài sư một khang engineering ấy, bởi vì bà quạt ai lên chứ quạt ai bài cầm đó là không có ta khởi nắng play hay mà xin để quạt ai bắt cá là nắng ấy môi bàn. Rất thiên công cao một vị thi rút dân STEM, rút STEM bus, cả nhà lông rẻ xe mây cho bốn, bàn ở đường đài thà. Cảm vị thi rút bó xong cả nhà miền bài chạy chịp này, đồ chìa bà chạy cả tế miền hologram, vị chia xa miền ca phì sao chỉ đàm, đồ chìa nó sơn ní sất ác một mớ rưu xa lò bông đòi tỏa bàn. Xong môi mô miền là bài em xem xe khá đi, hãy cổ đai phụ dân cư ai không em mà mớ là cả nhà ai lên bàn, bà tỏa bàn không em mê làm ra. Vị chia xa vị xa cam nó mới chết lò bó, mọc xa máy lò bó nó cứ xa bài, ai vị xa bài nâng phần này nâng hay cơ thang khuôn ái ai chết chập vô dần ní nâng bê tư. มหาสรบเชียสได้ปีวิเชียสหนึ่งวิศวกรรมเรียบจำโดยองค์การสเตมกัมพูชีสหการจิมมุ้ยหนึ่งกระทรวงอบรมยุวชนหนึ่งไกลและสถานตูตสหรัฐอเมริกสถานตูตจักรภพอังกฤษหนึ่งกรมหุ่นไอกระจนมวยจำนวนหนึ่งกัมพูชีกัมวิธีนี้มีระยะเปย์ใบทั้งไงปิ้งคือจับปีทั้งไงตีประมุ่นดอกทั้งไงตีดับมวยมีนะชั่นนำปีปอนดับประมปีปีมองประมุ่นปรักดอกมองประมปียบสำหรับเปปรักหนึ่งรัสเซียคือเนี่ยเรียบจำมีนปะด้อรถยนต์ดักหินจูนโกลเซปีสลาเนียเนียขนมครองมกตัวสนับตัวรีแอปเปิลเงยวิ้งก็มีนการวิธีประกมดันไตรบันทายปีกาตังฮิปวนเนียเนียติดพองสมาชิกในกรมประชาพิบาลในองค์การสเตมกัมพูชีลูกคิมมาแลนมันเหมือนเชียติดได้ทาปีมุชนำเติมมุชนำโมฮาวสอบนี้ตัวบันการฟากุมอย่างคลั่งปีสำนักสาธารณชนเชียปีเซคือเซอร์ได้บันโจรวมโดยการปีชนำดับบงมีเนจโรวมเชียงปรำปีปอนเนี่ยชนำตีปีมีเนจโรวมเชียงมวยเมินปรำปีปอนเนี่ยหนึ่งชนำนี้โลกรุมปังตกแทนหนึ่งมีเนจโรวมหมกตัวสนามหมอฮาวสลอปรอโฮดดอเต็บใบเหมือนเนี่ยจานิคยมอูบันน้องอาซีเซไรพนมปิงจานโลดานิ่งกันยากระปงสับกรรมวิธีสายระบบวัตชูอาซีเซไรได้สายเจนปีรัตเทนีวอชิงตันเมดักน้อมสมปองถัดจุบกัมพูชีอาอังท้าถัดจิบบรรทอดจูปัญหาประชมนังกาหรืออังกาประมาทมืองี้นังซองสักปีเพื่อกี้ตะกายรงจะดัสากาดักน้อมกรรมกอต่อว่าเตรียมเตี้ยสับตบกรรมกอจะสมลุนันเนียงกัญญารงจำสับปฏิเพื่อปืดได้จมวยนังหลุดไรยางสุพ้อนจุมวิ่งปัญหานี้ในเปิลบรรทัดเด่นเลยดำนังเนี่ยภูมิในคุ้มขนาดมาสรกสามกีเมนเจแคทกำปองฉนังปฏิกรรมจมพัวอัญญาโทภูมิคุ้มหนึ่งชมุนติงได้ไพรได้ปวดจัดตกเชียดำบอลไพรสหกุมการปฏิกรรมนี้บรรทออปีชมุนบานชูกรรมกอจิชราเนี่ยประดับโดยกำบัดหนึ่งปูเถือจูกับชกาไพรเนื้อดำบอลได้เนี่ยภูมิพิชรานทรวบโจตรุกโรอจีดำลงหนึ่งควิลโกกระบายฉดามลูกเชนเชท้ารายการปีเรื่องนี้เพียบจำรองจำราจุมเวงการลุได้ไปกิโลต้มห้มจัดสปีหิตาเนภูมิตรดอกปองในคุ้มขนาดมาเอาติดฉมวยบานโอ้บรรลัยอริยะเปรียแปมฉน้ำหายปรวัดจำนวนประมวยภูมิขนองคมนี้สำได้การมันปัญจัดจำปัวเมภูมิใบรูปนังเมฆมวยรูประบอกกันเนี่ยปะพฤศจิชนกัมพูชีได้บ้านคบคัดจำมวยเนี่ยภูมิตรดอกปองจำนวนใบรอยจัดสับกลัวซาดำใบลุได้เอาฉมวยขณะได้ปรวัดจิจารติยมันโยลปลอมอัญญาท้อมูลแทนในสรกสามกีเมียนเจย์มาเนี้ยได้ทลายขนมและขั้นสมันบรรจังชั่วโมงได้บารามปีสวัสดิ์เพียบปราบอาซีเซไรในไงติดดาบไคมินาท้าชั่วโมงกันด้าติงลุ่ดใดชั่วโมงแก่แม่กระร้าบานดักนอมกำลังกรรมกออย่างแตกแปรมเนี้ยขนมวยไงโจลเตอร์ไพรส์ฮะก้มดำใบกับชกาไพรส์สมแอดจับต่างปิดไงตีปรมปีไคมินาโรโฮดาวปัจจุบันได้ปมเมียนอัญญาโทเมียนสมาร์ตเกย์หรือปูรวัตนาเฮียนจังมกตบสกัดลาย
ទំសោយ៉ាងណៃក្រោកមុំសេរ៉តក៏គាត់បានចេញហើយក៏ថាដីនេះអត់គាត់ឲ្យប៉ះពាល់ទេលុះតារាអនុប្រយោគពីសំណាច់ហ៊ុនសែនបាទហើយអភិបាលរងស្រុកខាងសុខឿនក៏គាត់បានលើកឡើងចេញហើយក៏ថាដីនេះរងចាំអនុប្រយោគពីខាងលើសិនកំប៉ះពាល់ហើយដូចនេះថ្ងៃទី7ថ្ងៃទី8ថ្ងៃទី9នេះកំឡុងដឹកនាំដោយកែវមករានៅវិមានជួលប្រជាពលរដ្ឋក្នុងម្នាក់ឲ្យមកមើលបំបីព័ន្ធហើយវាជាជនដែលមានការឈឺចាប់ក៏មានការឈឺចាប់កាន់តែខ
ដោយសារលោកសុនសេនមានសិទ្ធិភាពបញ្ជាក់ថាដីព្រៃគីឡូគឺមិនស្ថិតនៅក្នុងដីបំរុងទុករបស់រដ្ឋឬដីគម្របព្រៃឈើនោះទេប៉ុន្តែវាជាដីគ្រប់គ្រងដោយពលរដ្ឋមួយភូមិហើយពួកគេស្ម័គ្រចិត្តផ្តិតមេដៃលក់ដីនោះទៅឲ្យឈ្មួញលោកមិនអាចទៅហាមឃាត់ពលរដ្ឋមិនឲ្យលក់ដីនោះបានទេហើយពលរដ្ឋក៏មិនអាចចោទគេថាទន្ទ្រានដីព្រៃដែរព្រោះគេធ្វើនៅលើដីដែលបានទិញ មិនដឹងថាអត់ទេមិនប៉ុណ្្នឹងរឿងរឿងការទិញលក់ចឹងមកស្រីដើមទិញតញ្ញាទិញលក់ពោះក្នុងតបាល់ទៅការពារលំរងចឹងយើងដាក់ការមួយជំនាញហ្នឹងណាដីជាដីព្រៃលំរងចឹងយើងដាក់ការមួយឲ្យវាជឿទៅគឺមិនទុំគូក៏មិនដឹងតែមិនណាសន្តិវត្តនឹងជួបអីតោះចឹងយើងទៅធ្វើមិនចឹងយើងមានទុកឲ្យស្បាប់ដាក់អត់ដាច់ក៏ទៅការពីឆ្នាំ2013ឈ្មួញបានប្រើឈ្មោះក្រុមហ៊ុនចិនមួយដើម្បីទិញដីព្រៃសហគមន៍គីឡូទំហំជាង70ហិក
ដុល្លារនិងគ្រួសារខ្លះបានបីរយដុល្លារជាថ្នូរនឹងការប្រគល់ដីនោះទៅឲ្យគេប៉ុន្តែអាជ្ញាធរថាដីនោះជាដីសមូហភាពហើយពលរដ្ឋបានព្រមព្រៀងគ្នាលក់ក្រោយការលក់ដូរនេះអ្នកភូមិចំនួន 6 ភូមិនៃឃុំខ្នាឆ្មាបានប្រតិកម្មនិងផ្ដាត់មេដៃសុំអន្តរាគមន៍ទៅអាជ្ញាធរខេត្តកំពង់ឆ្នាំងនិងរដ្ឋសភាប៉ុន្តែរហូតមកដល់ពេលនេះមិនទាន់មានចម្លើយវិជ្ជមានទេ ក្រោយមកឯកសារទិញលក់ដីនេះត្រូវបានគេរកឃើញថាមានសញ្ញាទទួលស្គាល់ពីអាជ្ញាធរភូមិឃុំនិងជំទប់ទី2របស់គណៈបក្សសិទ្ធិមនុស្សម្នាក់ជំទប់ទី2មកពីគណៈបក្សសិទ្ធិមនុស្សត្រូវបានបាក់ប្រឆាំងដកចេញពីដំណែងដោយសារតែរឿងរ៉ាវលក់ដីនេះព្រោះបាក់ប្រឆាំងយល់ថាទង្វើនេះបានធ្វើឲ្យប៉ះពាល់ដល់ការអាស្រ័យអនុផលព្រៃឈើរបស់ពលរដ្ឋខ្ញុំបាទចិនជេថាអាស៊ីសេរីពីខេត្តកំពង់ឆ្នាំង បានរឿងដាច់ដោយឡែកមួយទៀតនៅខេត្តត្បូងឃ្មុំប្រជាពលរដ្ឋនៅឃុំសេដាស្រុកនំបាយជិតដប់គ្រួសារនាំគ្នារកិច្ចអន្តរាគមន៍ពីសមាគមអាតហុកធ្វើយ៉ាងណាជួយនាំកូនៗរបស់ខ្លួនដែលកំពុងជាប់ឃុំនៅប្រទេសម៉ាឡេស៊ីត្រឡប់មកស្រុកកំណើតវិញក្រុមគ្រួសារទាំងនោះទទួលបានព័ត៌មានពីមេខ្យល់នៅប្រទេសម៉ាឡេស៊ីថាកូនៗរបស់ពួកគាត់ជាងដប់នាក់ត្រូវបានអាជ្ញាធរម៉ាឡេស៊ីឃុំខ្លួនកាលពីពេលថ្មី
ដែលបានធ្វើការងារនៅប្រទេសម៉ាឡេស៊ីតាមរយៈមេខ្យល់ហើយត្រូវបានអាជ្ញាធរម៉ាឡេស៊ីឃុំខ្លួន លើពីនេះពួកគេស្នើឲ្យសមាគមអាត់ហុកនិងអាជ្ញាធរពាក់ព័ន្ធជួយអន្តរាគមន៍លើករណីនេះព្រមទាំងស្នើឲ្យពលរដ្ឋខ្មែរផ្សេងទៀតប្រុងប្រយ័ត្នចំពោះការចំណាក់ស្រុកពិសេសការចំណាក់ស្រុកនៃខុសច្បាប់ពលរដ្ឋនៅឃុំសេដាមួយរូបអ្នកស្រីភោគធីវុឌ្ឍមានប្រសាសន៍ថាកូនរបស់អ្នកស្រីពីរអ្នកភេទប្រុសបានទៅធ្វើការងារនៅប្រទេសម៉ាឡេស៊ីកាលពីខែមិថុនាឆ្នាំ2016នៅផ្សារលោកបន្លែផ្លែឈើមួយកន្លែងក្រោយមកក៏ប
ដែលបានចាប់ខ្លួនអ្នកស្រីថាកូនរបស់គាត់ពីរនាក់និងមនុស្សពីរនាក់ផ្សេងទៀតជាជាប់កស៊ូចូលចំការថកាយផ្សេងហើយគេប្តឹងសមត្ថកិច្ចចាប់ខ្លួនតែម្ដង ប្រជាពលរដ្ឋមួយរូបទៀតអាស្រ័យសនធននឹងប្រសាសន៍ថាដោយសារជំពាក់បំណុលគេទើបកូននឹងចៅរបស់អ្នកស្រីសឹកចិត្តទៅធ្វើការងារនៅប្រទេសម៉ាឡេស៊ីដោយប្រថុយប្រថាន។អ្នកស្រីបន្តថាក្នុងចំណោមកូននឹងចៅរបស់គាត់ចំនួន 5 នាក់ទៅធ្វើការងារនៅប្រទេសម៉ាឡេស៊ីគឺមានពីរនាក់ជាប់ឃុំនឹង 3 នាក់ទៀតមិនទាន់មានបញ្ហាទេ។
มันจังเตลโควาจังให้เธอกลายหน้าได้เมียนสมัติเพียบเรากลายหน้าเมียนจังเตลโคเราเตลโคดังเธอมาเมาเต้ยยังจะแปะเกย์หลายดาวไปทาสับไว้เจ้าสังน้ำเนยสันเต้บานดอกเกย์นั่งลูกเราไปเมียนเฮืองจังดอกเกย์กลมบ้านอะครูนก็จอบก็เวียนเต้เจ้าเต้จะตีไส ประพุกรดาอาหารทาปุลกอกุมปุ้งจอบคุ้มในโปรเตสมาเลเซียมีจำนวนดอกบุญเนี่ยขนมลูกใส่มาเนี่ยปุลกอบุญเนี่ยประบาดเนี่ยทอคุ้มคลุนกาปิดทางไอตีมุ้ยกุมแพะนังดอกเนี่ยเตี้ยคุ้มคลุนกาปิดทางไอตีบุญมีเนี่ยให้สมาคุ้มกาเปียสถิตมนุษย์อาจหกขาดตะบงขมุ่มตะตัวบานเปียบันดังปีกรมครัวซาจนรองครัวจิพลกาจำนวนปรำปีครัวซาได้สมาเนี่ยจอบคุ้มจำนวนดอกเนี่ยได้ลายกรมครัวซาเนี่ยจอบคุ้มเซนเปียมันตอนดอกเปียบันดังมกสมาคุ้มอ
ដែលបានជួយដល់ប្រជាជនកម្ពុជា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 ដែលបានជួយដល់ប្រជាជនកម្ពុជ
ไอ้นั่งอ่ะคือมวยนั่งกิจการในรีกระทรวงกิจการในรีไอ้ที่ดำดำใบต้องช่วยดาวปุกควาไทยอัฐเท่านี้อาจช่วยพยายามเสียดคือดาวกระดอกขาวิการสำหรับการตลอดมุ่งเป็นจะบอกตุลาการนี้นะลองมาเอาไปลูกเลี้ยงสุวัสดิ์เมื่อเคยทำเนียนกระตามมวยจำนวนได้จำรวนอ้อยปวดรอดแต่รอการเงียบเฟื่อในกลายประเทศได้ประไทยประธานรวมเมียนกระตาจีบเพียบไกลครอจุ่มแปะบำนอคือสถานหันดันกระทบพลัดพลากระสิกรรมเมียนน้ำลายเท่าหรือขมิ้นติดสา เหลือไปในกองวัฟฟอร์เมนต์นั่งจำแนกดังได้นอมเอาเนี่ยพุ่มฉับเจือเก๋รวมซ้อมนั่งกาบซอบสายฟอร์เมนต์ตัดฟื้นการเงินในกลายประเทศมวยจำนวนมีแหลกขณะบอกพระสิดานขยมบาทสดสกปรัชนาสีสไรปิดให้ของพงจันโลนันนิ่งชิตติมิตรัยตุลาการเวียดนามการปิดทางไอองเกียที่ปรับปีแคมิเนียบานพนันเตี๋ยโตมันตรัยนโกบาลขมายแขกตะแก้เหมือนเนี่ยเอาจับปุ่นตันเอเกียจำนวนมาเพย์ปรามชนะปีบอดบันสำหรับบราเวียดนามเหมือนเนี่ยนั่งเหมือนเนี่ยติดรองระบบทุนในขนมหางพักซี
ដែលប្រមត្តនកម្រិតធ្ងន់នៃស្នងការដ្ឋានគរបាលខេត្តកៅលោកសែមសុជាតិអះអាងថានាយរងប៉ុស្តិ៍ច្រកទ្វារព្រំដែនលោកឡាយប៊ុនធីអាយុ 65ដែលបានបាញ់ឲ្យរងរបួសធ្ងន់ហើយមិត្តភ័ក្ដិម្នាក់ទៀតរបស់ផាងយ៉ាងវាងបានស្លាប់អាស៊ីសេរីមិនទាន់អាចធានាទៅមន្ត្រីក្រសួងមហាផ្ទៃដើម្បីសួរបញ្ជាក់ថាតើអាញាធរកម្ពុជាមានគម្រោងស្នើសុំធ្វើបច្ចុប្បន្នលោកឡាយប៊ុនធីពីប្រទេសវៀតណាមដែរឬទេ បានលោកនៅនឹងជាទីមេត្រីយុវជនខុំបឹងត្រាញ់ខាងត្បូងស្រុកសំរោងខេត្តតាកែវមួយរូបសង្ស័យថាជាអ្នកជួយដូរគ្រឿងញៀនត្រូវបានអាជ្ញាធរបាញ់ចំក្បាលបណ្ដាលឲ្យស្លាប់នៅក្នុងប្រតិបត្តិការចុះបង្ក្រាបបទល្មើសជួយដូរគ្រឿងញៀនក្នុងខេត្តតាកែវកាលពីយប់ថ្ងៃទី 8 ខែមីនាកន្លងទៅនេះអាជ្ញាធរអះអាងថាជនសង្ស័យឈ្មោះហ៊ឿនសុយត្រីបានព្យាយាមតដៃនឹងរត់គេចចេញពីអាជ្ញាធរខណៈពេលដែលមានការចុះបង្ក្រាបប្រតិប
អាញាធរបានបាញ់ចំជនសង្ស័យដោយចៃដន្យនៅពេលដែលជនសង្ស័យព្យាយាមតដៃប្រឆាំងនឹងការចាប់ខ្លួននេះក៏ប៉ុន្តែសញ្ញាជនរងគ្រោះបានផ្ដល់ចម្លើយផ្ទុយពីការអះអាងខាងលើរបស់សមត្ថកិច្ចសញ្ញារបស់ជនរងគ្រោះអះអាងថាសមត្ថកិច្ចមិនបានរកឃើញគ្រឿងញៀនពាក់ព័ន្ធទៅនឹងជនរងគ្រោះនោះទេប៉ុន្តែសមត្ថកិច្ចបានព្យាយាមវាយដំជនរងគ្រោះបង្ខំឲ្យឆ្លើយសារភាពនិងផ្ដល់ចម្លើយដទៃទៀតនៅមុនពេលកើតហេតុបា
ចាប់តាំងពីពេលដែលរដ្ឋាភិបាលកម្ពុជាប្រកាសធ្វើយុទ្ធនាការប្រឆាំងនឹងបទល្មើសជួញដូរគ្រឿងញៀននៅទូទាំងប្រទេសតាំងពីដើមឆ្នាំ2017នេះលទ្ធផលនៃយុទ្ធនាការប្រយុទ្ធប្រឆាំងគ្រឿងញៀនក្នុងរយៈពេល60ខែដែលបានចាប់ផ្ដើមអនុវត្តចាប់តាំងពីថ្ងៃទី1ខែមករាដល់ថ្ងៃទី8ខែមីនាឲ្យដឹងថា អញ្ញាធិបង្ក្រាបនៅទូទាំងប្រទេសទាំងករណីប្រើប្រាស់និងជួញដូរចំនួនជាង2200ករណីនិងខាត់ខ្លួនជនសង្ស័យប្រព្រឹត្តបទល្មើសនិងអ្នកប្រើប្រាស់ចំនួនជាង7200នាក់ក្នុងនោះមានស្រី300នាក់និងគ្រឿងញៀនជាង20គីឡូក្រាមបានលោកនាងទៅបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកសូមលោកនាងរងចាំស្ដាប់សេចក្ដីរាយការណ៍ផ្សេងៗនៃកម្មវិធីផ្សាយរបស់យើងនា
ចាលោកអ្នកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានបទសម្ភាសជាមួយនឹងប្រធានសម្ព័ន្ធសហជីពកម្ពុជាលោកស្រីយ៉ាងសុផុនជំវិញស្ថានភាពលំបាករបស់កម្មករនិងសហជីពចាប់ជាប្រជិត 50%នៅសង្កាត់កូនគ្រឿក្រុងសំរោងចតប្រកັນកងទៅហ៊ានថាកំពុងរំលោភយកដីស្រែរបស់ពួកគាត់ហើយនៅចុងកម្មវិធីលោកអ្នកនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោកអ្នកនាងកញ្ញាស្ដាប់ការផ្សាយរបស់យើងខ្ញុំជាបន្តដោយមេត្រី But some here. ចารย์លោកនាងជាទីមេត្រីប្រធានសម្ព័ន្ធសហជីពកម្ពុជាលោកស្រីយ៉ាងសុផាន់ដែលជាមេដឹកនាំសហជីពកម្មករនៅក្នុងចំណោមសហជីពធំធំចំនួន 6 ដែលសកម្មក្នុងការតវ៉ាទាមទារសិទ្ធិរបស់កម្មករចารย์លោកស្រីត្រូវប្រឈមនឹងការរើអើងប្រមាថមើលងាយនិងសងសឹកពីភាគីថៅកែរោងចក្រដែលសារតែលោកស្រីដឹកនាំកម្មករតវ៉ាលោកស្រីដែលកំពុងបំពេញទស្សនកិច្ចនៅសហរដ្ឋអាមេរិកដើម្បីថ្លែងអំពីស្ថានភាពរំលោភសិទ្ធិកម្មករនៅប្រទេស កម្ពុជានិងអំពាវនាវឲ្យសហគមន៍អន្តរជាតិអន្តរការគមជួយដល់កម្មករចាសសូមអញ្ជើញលោកដានៀលស្ដាប់បទសម្ភាសន៍របស់លោកមួងណារ៉េតជាមួយនឹងប្រធានសម្ព័ន្ធសហជីពកម្ពុជាលោកត្រីយ៉ាងសុផុនជំនួយរឿងនេះដូចតទៅតើគោលបំណងធំនៅក្នុងការដែលមកទីនេះគឺជាអ្វីដែរបាទ តាមពិតពាក់ព័ន្ធមួយដំណើរទស្សនកិច្ចរបស់ខ្ញុំដែលមកសហរដ្ឋអាមេរិកពេលជាមួយខែនេះគឺគោលបំណងធំគឺយើងចង់និយាយពីបញ្ហាសុខទុក្ខរបស់កម្មករនៅក្នុងប្រទេសកម្ពុជាដែលជាកម្មករនិយាយស្របចំតែថាជាផ្នែកមួយនៃការរងចំណូលជូនសេដ្ឋកិច្ចនៅក្នុងប្រទេសកម្ពុជាយើងហើយគាត់មានទុកលំបាកច្រើនមែនទែនហើយទុកលំបាករបស់គាត់អត់ទាន់មានអ្នកណាដែលយកមកនិយាយហើយគាត់ដឹងតាមអាចថាអ្នកនៅទីនេះដឹងតាមរយៈសារព័ត៌មានដឹងតាមរយ
ក៏ដូចជាថ្នាក់ងំសហជីពដែរមានឱកាសក្នុងការមកនិយាយប្រាប់ពីហេតុផលរបស់កម្មករនៅក្នុងសក្កមអលុស្រីຕົកលំបាករបស់កម្មករពលករខ្មែរលោកស្រីអាចឲ្យឧទាហរណ៍ខ្លះបានទេឧទាហរណ៍ដូចថាតើវាពាក់ព័ន្ធទៅរឿងកម្រិតជីវភាពរស់នៅដូចជាប្រាក់វាវត្តឬក៏ដូចជាកត្តាអ្វីខ្លះទៀតបាទសូមអញ្ជើញពន្យល់ខ្លះ បើយើងក៏លេចមើលទៅក្នុងជីវភាពរបស់កម្មករយើងឃើញថាកម្មករនៅក្នុងសក្កមយើងគាត់ធ្វើការងារមួយថ្ងៃច្រើនម៉ោងមែនតើគាត់ធ្វើការងារពីថ្ងៃច័ន្ទរហូតដល់ថ្ងៃសៅរ៍នៅថ្ងៃអាទិត្យគាត់ធ្វើការងារចន្លោះពី12ម៉ោងទៅ14ម៉ោងក្នុងមួយថ្ងៃហើយបើយើងមើលស្ថានភាពនៃការរស់នៅរបស់គាត់គាត់រស់នៅតាមគាត់ធ្វើចំណាកស្រុកពីជនបទមកធ្វើការងារក្នុងក្រុងភ្នំពេញហើយគាត់រស់នៅតាមបែបមនុស្ស ក្នុងបន្ទប់គ្នាច្រើននេះចឹងទៅយើងឃើញថាចំណុចនេះមួយជាស្ថានភាពពិតប្រកបដែលជាការរស់នៅរបស់គាត់បច្ចុប្បន្នតើតោះជាមួយនឹងប្រាក់បៀវត្សតើមកដល់ពេលនេះឃើញថាមានការតវ៉ាច្រើនលើកច្រើនគ្រាហើយមានការដំឡើងប្រាក់ខែគោលនឹងឡើងដល់ទៅ150ដុល្លារហើយបើតាមដឹងតើការទាមទាររបស់សហជីពកម្មករកន្លងមកបានប្រាក់បៀវត្សត្រឹមប៉ុណ្ណេះប្រាក់ខែកម្មករគោលប៉ុណ្ណេះគិតថាសមរម្យសម្រាប់ជីវភាពរស់នៅឬនៅឬក៏ កថានោះនៅតែទៀតនៅឡើយទេបាទកម្មករទទួលបានប្រសពថ្ងៃគឺជាប្រាក់ឈ្នួលមួយដែលនៅមានកម្រិតទៀតនៅឡើយពីព្រោះយើងក៏លើកទៅមើលតំណែងនៅទីផ្សារសម្រាប់បរិបទនៅក្នុងសក្កមយើងគឺអត់ទាន់អាចឆ្លើយតបទៅក្នុងតម្រូវការនៅក្នុងការចាយវាយរបស់កម្មករបានទេអ្នកស្រីបានលើកឡើងថាមិនចង់និយាយពីរឿងបញ្ហាលំបាកទេនិយាយអំពីភាពវិជ្ជមានដែលតស៊ូទៅមុខទៀតប៉ុន្តែខ្ញុំជឿថាយ៉ាងណាក៏នៅតែមានបញ្ហាជាឧបសគ្គមួយចំនួនដែ
ប្រជាជនកម្ពុជាដែលបានបង្ហាញសមត្ថភាពនិងការប្តេជ្ញាចិត្តខ្ពស់ក្នុងការរួមចំណែកក្នុងការបោះឆ្នោតជ្រើសតាំងតំណាងអ្នកភូមិនៃឃុំខ្នាតឆ្មារបស់យើងបន្តមកយើងតស៊ូនឹងក្នុងកម្រិតកលែងការងារបន្តមកយើងតស៊ូនឹងសង្គមទៀត ខ្ញុំឧទាហរណ៍ថាយើងចង់បានសិទ្ធិនៅក្នុងការទទួលខុសត្រូវរបស់យើងយើងចង់ឲ្យគេឮពីអ្វីដែលជាសិទ្ធិត្រូវការរបស់យើងហើយយើងទទួលស្គាល់ថាភាពតស៊ូតទៅមុខគឺប្រជាប្រទេសនៅបញ្ហាប្រឈម
Bạn ta em xua thà ta nẹt để chồng mang chụp chế ta áp chụp tiền là phanh hà nữa chụp tiền phanh hà được thế bạn ta dương thời chế kết tha và dương chồng chụp chế ta tạm nhiên ca lẹp bằng hà ca lẹp bằng và dương em kết tha sẽ đẹp nhóm nhóm sma chết đời sáng em vô khuyên tha và dương chồng chụp chế âm nhiên ca lẹp bằng âm nhiên ca sma chết về từ rồi thì đôi chị bắt sao bao nhiêu to là không ca để cho luôn là không ca chui được cầm cuốc sắt bạc cam co cả lòng máu như khuyên tha nhóm bao nhiêu một người ca để vô chỗ là ta mà đa rung chạ sạc kia để quạt đằng nhóm ในทางศักดิ์ไม้ยื้อเมียนเชียงพรำโรยกระมวลในบ้านประดังยมนะในเปย์ได้ยมบ้านโจรวมในโครงการกองโตรสมาชิกบ้านยมในโครงการฝึกกฎกรรมในใบเตรียมเตรียมประชนุเลยจ้องทำเป็นปอนด์ใบดำทำเป็นปอนด์บุญจ้องสมัยยมรุ่นอายุมัดคลาดใจปีพุ่งยมกระทายยมดาตัวในตีขนมเลียมยมเจตนาดังนอมบาปปกควัดบาสนาขนมอัดมันฟิงกระตาบักเก็ตขนมเลียมยมเจตนาดังนอมบาปปกควัดสู้ทักปุกกอดในกองโตรยมให้ยมโยลเคยหน่าไว้แต่เที่ยวถุงเวอร์บ้านยมเฟื่องจะคือจะกาถุงเวอร์แต่เฟื
ខ្ញុំកាន់តែបញ្យល់សមាជិករបស់ខ្ញុំឲ្យគាត់យល់ពីផ្លូវច្បាប់នៅអ្វីដែលគាត់ជាការចង់បានរបស់គាត់ហើយខ្ញុំចូលរួមនៅក្នុងការគ្រប់គ្រងនៅអ្វីដែលជាការជិះសិទ្ធនៅក្នុងការរស់នៅរបស់គាត់បើសិនណារត់ផ្ដល់ប្រាក់ឈ្នួលឲ្យគាត់មិនត្រឹមត្រូវហើយគាត់មិនអាចរស់បានផងហើយយើងគាត់តែមានសិទ្ធនៅក្នុងការនិយាយហើយប្រាប់ពួកគាត់ខ្ញុំគិតថាកន្លែងនេះមួយខ្ញុំអត់មានកំហុសទេអញ្ចឹងខ្ញុំចង់ផ្ដាំ
ចាំមកដល់ពេលនេះយើងបានជួបជុំគ្នាគេថាច្បាប់សហជីពដែលទើបតែអនុម័តដែលចេញឲ្យអនុវត្តថ្មីនេះជាច្បាប់ដែលល្អលើសគេនៅក្នុងច្បាប់សហជីពកម្មករនៅក្នុងតំបន់ជិតៗខាងយើងនេះតើលោកស្រីមានអីតបតទៅនឹងការលើកឡើងបែបនេះទេតើការរំលោភសិទ្ធិហ្នឹងប៉ុណ្ណាដែលផ្ទុយពីអ្វីដែលខាងគេលើកឡើងបាទ ខ្ញុំគិតថាគាត់ច្បាស់ជានិយាយបែបហ្នឹងណាពីព្រោះគាត់ជាអ្នកកាត់តែងច្បាប់នៅក្រួនឯងប៉ុន្តែបើសិនណាឲ្យកម្មករឬក៏ឲ្យសហជីពផ្ដោតយោបល់ទៅលើអាច្បាប់ហ្នឹងវិញខ្ញុំគិតថាខ្ញុំអត់សប្បាយចិត្តនឹងច្បាប់នេះទេពីព្រោះច្បាប់នេះចែងមកហាក់ដូចជាបាត់បង់នូវសិទ្ធិរបស់កម្មករបាត់បង់នូវសិទ្ធិរបស់សហជីពសិទ្ធិរបស់កម្មករច្រើនមែនទែននៅក្នុងច្បាប់ហ្នឹងបើយើងសិនណាយើងក៏លើកជាមួយច្បាប់ហ្នឹ
ចង់ស្ដាប់ដល់អារម្មណ៍ទៅមើលសក់ខ្មែរយើងតារដ្ឋាភិបាលប្រទេសកម្ពុជាយើងកំពុងតែធ្វើអីខ្ញុំគិតថាប្រជាពលរដ្ឋឬក៏កម្មករអាចធ្វើបានក្នុងចន្លោះពេលនឹងប៉ុន្តែខ្ញុំចង់ឲ្យអ្នកដទៃមើលឃើញពីទស្សនៈនៅក្នុងសក់ខ្មែរថាតើសក់ខ្មែរហ្នឹងនៅចង់បន្តគេឈ្មោះអាក្រក់ហ្នឹងតទៀតឬក៏យ៉ាងម៉េច ឬក៏ចង់មើលឃើញឬក៏ចង់ស្ដារកិត្តិយសដើម្បីឲ្យមានការគ្រប់គ្រងត្រឡប់មកវិញបាទលោកស្រីសំណួរចុងក្រោយតើអ្វីដែលជាកិច្ចការដែលលោកស្រីត្រូវធ្វើបន្តទៀតក្នុងនាមជាប្រធានសហជីពកម្មករតើឧបសគ្គដែលមានហ្នឹងតើអ្នកស្រីគម្រោងធ្វើយ៉ាងម៉េចដើម្បីពុះពីសម្រាប់កិច្ចការងារទៅពេលខាងមុខខ្ញុំគិតថាខ្ញុំសម្រាប់ខ្ញុំខ្លួនឯងខ្ញុំ ចង់ដើរទៅលើពិធីមួយនឹងបន្តទៅទៀតដើម្បីជួយទៅដល់កម្មករនៅក្នុងប្រទេសកម្ពុជាពីព្រោះខ្ញុំគិតថាបើសិនណាមានអ្នកតស៊ូហើយហើយយើងដើរចេញពីការតស៊ូនឹងខ្ញុំគិតថាកម្មករក៏នឹងបាត់បង់ចំណូលចិត្តអញ្ចឹងខ្ញុំចង់ជំនិតខ្ញុំគិតថាបើយើងធ្វើការផ្នែកសង្គមមួយនឹងនៅក្នុងផ្នែកវិស័យនឹងយើងត្រូវទៅដើរតទៅមុខទៀតយើងកុំអស់សង្ឃឹមហើយខ្ញុំគិតថានៅលើពិភពលោកចំណុចដែលអាចជាចំណុចវិជ្ជមានមួយដែលខ្ញុំ
ទៅមានមានការផ្លាស់ប្ដូរបានអានេះជាចំណុចមួយដែលខ្ញុំមើលឃើញណាហើយខ្ញុំចង់បានការផ្លាស់ប្ដូរមួយហ្នឹងខ្ញុំចង់ឲ្យកម្មករទទួលបានជីវភាពមួយរស់នៅក្នុងសមរម្យក្នុងសង្គមខ្ញុំចង់ឲ្យប្រជាពលរដ្ឋរស់នៅដោយមានភាពថ្លៃថ្នូរនិងជោគជ័យទុកដាក់ពីសំណាក់រដ្ឋាភិបាលពីសំណាក់បងប្អូនអាជ្ញាធរអីចឹងទៅយើងមិនអាចលើកតែពីរឿងកម្មករយើងលើកពីរឿងប្រជាពលរដ្ឋដែលរងគ្រោះដីធ្លីអីចឹងជាដើមខ្ញុំ
ខ្ញុំចង់ឲ្យស្ថាប័នពាក់ព័ន្ធព្យាយាមក្នុងការគិតមើលប្រមាលមើលអ្នករស់នៅជុំវិញខ្លួនយើងអត់អាចរស់នៅដោយមានក្តីសុខតែឯងបានទេយើងត្រូវមើលមនុស្សនៅជុំវិញខ្លួនរបស់យើងតើគាត់មានជីវភាពរស់នៅមិនខ្មិចហើយគាត់មានកតាបកិច្ចក្នុងការគាំពារគាត់យ៉ាងម៉េច បាទអរគុណលោកស្រីសុផាន់បាទចា៎លោកអ្នកនាងកញ្ញាទៅបានស្ដាប់បទសម្ភាសន៍របស់លោកមួ
ដែលបានជួបប្រទះនៅបញ្ហានឹងឯងបតសំភារដំណឹងអ្នកភូមិណារ៉េតជាមួយនឹងប្រធានសម្ព័ន្ធថាជីវកម្ពុជាគឺលោកស្រីយ៉ាងសុផុនជំនាញបញ្ហាមួយចំនួនដែលកម្មកកហើយនឹងលោកស្រីផ្ទាល់កំពុងប្រឈមនឹងការរើសអើងព្រមទាំងការសងសឹកពីភាគីថាការរោងចក្រ ដីរាយការណ៍ផ្ទុះដាចាលោកអ្នកស្ដាប់ជាទីមេត្រីតំណតដីធ្លីរវាងប្រជាប្រដ្ឋជិត50គ្រួសារនៅភូមិអូកឆៅក្នុងសង្កាត់កូនគ្រៀក្រុងសំរោងជាមួយនឹងអង្គភាពយោធាដែលនៅក្បែរនោះបានធ្វើឲ្យប្រជាប្រដ្ឋខ្លះគ្មានដីធ្វើសកសកម្មចិញ្ចឹមជីវិតបានគ្រប់គ្រាន់ កាលពីរដូវវស្សាឆ្នាំមុនប្រជាប្រដ្ឋច្រើនគ្រួសារមិនអាចចូលទៅធ្វើស្រែនៅលើដីដែលពួកគេធ្លាប់បានដាំដុះដោយសារតែកងទាហានចាំហាមឃាត់ចាលោកហងសៅយុទ្ធរាជការពុស្ដាជំវិញបញ្ហានេះ ប្រជាពលរដ្ឋចំនួន40ប្រាំបួនគ្រួសារនៅសង្កាត់កូនគ្រៀក្រុងសំរោងនៃខេត្តដុតដល់មានជ័យអំពាវនាវឲ្យប្រមុខរដ្ឋាភិបាលជួយអន្តរាគមន៍ទៅលើបញ្ហាចំនួនដីស្រែរបស់ពួកគេដែលកងទាហានកំពុងតែហាមឃាត់មិនឲ្យចូលទៅដាំដុះក្នុងពេលបច្ចុប្បន្ននេះក្រុមអ្នកភូមិនៅរស់នៅជិតបង្កាយនឹងមិនទាត់ព្រំដែនខ្មែរថៃព្រួយបារម្ភថាប្រសិនបើពួកគេនៅតែខ្វះដីធ្វើកសិកម្មចិញ្ចឹមជីវិតហើយរដ្ឋាភិបាលមិនដ
ដែលមានទឹកមុខក្រៀមក្រំគឺអ្នកស្រីសេងរ៉េតអ្នកស្រីមានប្រសាសន៍ថាជាច្រើនឆ្នាំមកហើយអ្នកស្រីមានដីស្រែទំហំ15ហិកតាដោយចែកទៅឲ្យកូនកូនចំនួន5នាក់រយៈពេល2ឆ្នាំមកនេះដីស្រែរបស់គាត់ភាគច្រើនត្រូវទាហានយកទៅធ្វើជាតំបន់អភិវឌ្ឍន៍ហើយហាមឃាត់មិនឲ្យចូលទៅធ្វើស្រែទៀតទេ អ្នកស្រីសេងរ៉េតត្អូញត្អែរថារយៈពេល2ឆ្នាំមកនេះគ្រូសារបស់គាត់មិនមានស្បៀងអាហារគ្រប់គ្រាន់ទេដោយសារតែគ្មានដីធ្វើស្រែខ្ញុំរស់ដីស្រែធ្វើស៊ីចិញ្ចឹមក្រុមគ្រូសារខ្ញុំក៏មិនមានសំងៃនេះខ្ញុំរស់រងទុកវេទនាណាសូមឲ្យសម្ដេចជួយធ្វើអន្តរាគមន៍ដោះស្រែជូនចែកខ្ញុំប្រជាពលរដ្ឋផងខ្ញុំចេញទៅធ្វើស្រែគេចាប់ខ្ញុំចេញទៅរកបាយរកស៊ីជីកន្លងកាប់ចង់ប្រដៅគេចាប់ទាំងអស់ទាហាន
ngày kì hào mập mùi, phi bảy ngày kì hào mùi. Nè phùm chứ chán tiết có bàn tôn tại bà hạ bà hạ lực nìa nâng nè sầy xê nhờ rết nì đại. Bộ rõ chmù tôi tôn ác áng thả, gọt miền đầy sài tăng ọ chùm nuôn đọc pram hạch tả, có bọn tay đầy chùm nuôn đọc hạch tả, trâu con tì hiên dọc tàu hỏi. Bộ rõ đất đáy bằng chìa thả rì dạ bêl bì chân nằm chọp chọp khní mọc nì, rụp lô bìa dìm chô tàu thư sài chăm ca, nâu đâm bọn đầy tì hiên đọc hốt dọc nổ, có bọn tay trâu con tì hiên hàm khót, prôm tiang chập đọc hốt dọc xâm phê rạ thư cả sĩ cam khla phong. Khi prap thai, mình ôi dương chô tàu thư, bởi dương chô tàu thư tì hiên kì chập, chôm ta đam tà luôn đam ôi chít đá chô lò, đam tà sát đam à lỡ có kì chập quân chô lò. Hãy chôm tà mưu gà, ta mô khơi chì đơ lươn mô, nhôm cầm miên thơ ôi kì. ปรามีภูมิก็มีภูมิที่มันเธอจะเด้งกินเธอจะเหลืออัตตาติเฮียนขนมกองปุ่นโต้เลยสายสปีมันเนี่ยเตี้ยได้โจนิวอดมอกเจียจนซีวิลลูกลองซุยบันโต้ไอถ่าต่างใต้ปีรูปโลกชมเฟอร์ติเฮียนหอยมอกรูนเอาขนมจีวเพียบเจียประเจียปรอดเวงกือตีปังเลือดได้สายจำกาปนตายบ่ได้สายจำการบกวดเต้าติเฮียนยกเต้าเฟอร์เจียดมบอนอภิวอดหอยปุ่นรอดโจลเต้าเฟอร์สายมันบานโดยไหนแต่ไอครูซาบกวดรูนเอาอย่างโดยมาได้ ลูกลองซุยบัญเชียทาริยะเปลปีชนะมอกนี่โนเปได้ประเชียปรวัตเมนตำนวดได้ทลีจมวยเตียนคือไม่ภูมินังเจ้าสังกัดมันได้ระยกจัดตกดะช่วยดอสไรตีเมียนตายกุมเรียมกุมอ้อยเนี่ยภูมิต่อว่าอ้อยมีภูมินังกุมเศร้าเมื่อไงเกียบเลือดคนไอคลังเปย์อ้อยคลังเกียบเลือดพองไอบอลโรตัดเฮียบอลอัตระมีภูมิตบจู้จู้บานตลาดตระเกียบเลือดรุกวยยวนรุกเนตชิจจอมชิกรามตบใบไตรใบบานบานเฮียจังยำสมเป็นบาดจัดลูกเฮียนช่วย สนะอันนั้นดาวเจียบเรือทองกับปัญจพวกเนื้อโรซีเนี่ยบ้าเนี่ยบ้องเนี่ยจีจิโลงกับจองเปล่ากับเบื่อเนี่ยบ้าก็คุยยันได้เบื่อกะเนี่ยมาครูดไอ้ดักยุงกัดเชอหลังรับนารับในหลังรุ่งหลังเพลาอัดได้เนี่ยน่าจับผ่องเนี่ยภูมิโอกเจ้าไอ้ดังท่าตีเฮียนได้เมียนตมโนได้ทลีเจมวยปุ่กเกโนการปีมุนคือเจียงกับเพียประจำตื้อตีใบปนตายปัจจุบันเกมันดังท่าโดเต้าเจียงกับเพียเอาไว้เต้
ទោះជាយ៉ាងណាអាស៊ីសេរីមិនអាចស្វែងរកលេខទូរស័ព្ទដើម្បីទំនាក់ទំនងមេបញ្ជាការយោធាទីនោះសូមការឆ្លើយតបចំពោះការចោទប្រកាន់របស់អ្នកភូមិបានថាយ៉ាងណានៅឡើយនៅថ្ងៃទី9ខែមីនា ក៏ប៉ុន្តែអភិបាលខេត្តរតនមានជ័យលោកសរថាវីមានប្រសាសន៍ថាតាមលោកស្រាវជ្រាវដីតំបន់នោះកាលពីមិនទាន់ធ្វើផ្លូវក្រវាត់ព្រំដែនគឺកងទ័ពបានស្នើសុំទៅរាជរដ្ឋាភិបាលរហូតដល់មានអនុក្រឹត្យសម្រាប់ធ្វើជាតំបន់អភិវឌ្ឍយោធានៅពេលដែលរដ្ឋាភិបាលសម្រេចធ្វើផ្លូវក្រវាត់ព្រំដែនលេខ 58មកក៏មានប្រជាពលរដ្ឋចូលទៅរស់នៅជាបន្តបន្ទាប់ លោកសរថាវីបញ្ជាក់ថាមានប្រជាពលរដ្ឋខ្លះបានចូលទៅរស់នៅតំបន់នោះរយៈពេល3-4ឆ្នាំមុននិងខ្លះទៀតទើបតែចូលទៅរស់នៅថ្មីៗប៉ុណ្ណោះជាមូលហេតុដែលពិបាកដោះស្រាយខ្ញុំបានស្រាវជ្រាវហើយអ្នកខ្លះទៅប្រមាណដល់ថ្មីៗនេះអ្នកខ្លះទៅមកពីឆ្នាំ3ឆ្នាំនេះអញ្ចឹងខ្ញុំសួរគាត់ថាតើយើងកាន់កាប់ដីនៅទីនេះពីឆ្នាំណាហើយបានដីនឹងមកពីណាមានលិខិតស្នាមពីត្រឹមណាដល់គាត់អត់ទាន់មានថាគាត់ចូលគ
ទូជាយ៉ាងណាអ្នកសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអត់ហុកខែដុតដល់មានជ័យលោកស្រីណារីនរកឃើញថាក្នុងចំណោមអ្នកភូមិអូខ្ចៅដែលកំពុងមានទំនាស់ដីធ្លីជាមួយទាហាននោះគឺមានខ្លះជាអតីតទាហានខ្មែរក្រហមហើយបានរស់នៅធ្វើស្រែចំការនៅតំបន់នោះជាយូរមកហើយចាប់តាំងតែពីក្រុមឧទ្យមខ្មែរក្រហមចុងក្រោយ ផ្ដាច់ខ្លួនចោះចូលជាមួយរាជរដ្ឋាភិបាលក្នុងឆ្នាំ1998មកម្លេះលោកស្រីណារិនបញ្ជាក់ថាបញ្ហាចំនួនដីធ្លីទីនោះគឺមានភាពស្មុគស្មាញជាខ្លាំងដោយសារតែមានអ្នករកស៊ីរត់ការខ្លះកំពុងតែជួញរឿងក្តីនេះធ្វើឲ្យអង្គការសិទ្ធិមនុស្សក្រៅរដ្ឋាភិបាលពិបាកធ្វើការជ្រោមជ្រែងផ្នែកផ្លូវច្បាប់ដើម្បីជួយដល់អ្នកភូមិដែលរងគ្រោះពិតប្រាកដ ខ្ញុំហងសាវយុទ្ធអាស៊ីសេរីរាយការណ៍ពីខេត្តសៀមរាប ជាបន្តទៅទៀតខ្ញុំបាទតាំងសារ៉ាដាសូមជូនព័ត៌មានបច្ចុប្បន្នយុវជនមួយក្រុមដែលគេស្គាល់ថាជាយុវជនកែមលែងនិយមក្រុងនឹងម្ចាំងវីដេអូរបស់ទូរទស្សន៍អាល់ជេសេរ៉ាស្ដីពីគិតកម្មចំពោះបណ្ឌិតកែមលែងនៅថ្ងៃអាទិត្យទី12ខែមីនាជូនសិស្សនិស្សិតចំនួន40នាក់ប្រធានសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរលោកមួងសូនីឲ្យអាស៊ីសេរីដឹងតាមទូរទស្សន៍ថា ក្រុមរបស់លោកនឹងបញ្ចាំងវីដេអូនេះប្រមាណជិតកន្លះម៉ោងដោយមានការបកប្រែជាភាសាខ្មែរផងនិងវីដេអូឯកសារពាក់ព័ន្ធនឹងកិច្ចកម្មបណ្ឌិតកែមលីនៅស្តាមាតកាល់តិចបូកូដែលត្រូវបានគេបង្ហាញនៅតុលាការដោយលោកអះអាងថាមានចំណុចគួរឲ្យសង្ស័យច្រើនសពថ្ងៃការបីធ្លាអំពីការសន្ទនាជាលក្ខណៈឯកជនត្រូវបានគេផ្សព្វផ្សាយជាសាធារណៈយ៉ាងប្រុងប្រៀបធ្វើឲ្យការនិយាយគ្នាដោយសម្ងាត់ជាឯកជននេះត្រូវបានគាំពារដោយច្បាប់ក្តី មន្ត្រីផ្នែកសិទ្ធិមនុស្សរបស់រដ្ឋាភិបាលអះអាងថាដើម្បីរក្សាភាពសម្ងាត់នៃកិច្ចសន្ទនាឯកជនតាមប្រព័ន្ធបច្ចេកវិទ្យាទំនើបនេះគឺចាំបាច់ត្រូវតែបង្កើតច្បាប់ការពារសិទ្ធិឯកជនដើម្បីទប់ស្កាត់ការលួចថតសម្លេងអ្នកខ្លាំមើលបញ្ហាសង្គមនិងនយោបាយលោកកឹមសុខអះអាងថាមានគេចង់ឲ្យលោកធ្វើជាមនុស្សស្នូលអនុវត្តផែនការនយោបាយរបស់គណៈបកប្រជាជនកម្ពុជាជាធ្នូទៅនឹងការដោះលែងការអះអាងនេះក្រោយដែលលោកត្រូវបានចែ
nâng nhu nhung ở miền thiệp vực vô trả lại chó đợt xong được sốc xung cúng cả bị bật thái tí đắp khai mình nhỉ. ចាលោកអ្នកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេលមួយម៉ោងនៃអាស៊ីសេរីជីវសាស្ត្រខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកអ្នកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំឲ្យឃ្លៀងឃ្លាតឡើយចានាងខ្ញុំម៉ៃសុធានីខ្ញុំបាទតាំងសារដាព្រមទាំងក្រុមការងារទាំងអស់របស់អាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាបាទសូមជ
With you as is right, side down the yard and look till I got clay, through short wave, tam comrat nung compo, doi tartani. Peprakchapi mong pramkala, the mong pramwikan la, mong no campuchia. Look and young, I stuck with you as is right, tam or yet, the look till I got clay, my mern, my pond, from Bayroy, has sub kilohertz, smile and compo, my pay, pramite. ពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធារកាខ្លី11.75kHz ស្មើនឹងកម្ពស់20.6ម៉ែត្រលោកអ្នកនាងក៏អាចស្ដាប់តាមការផ្សាយផ្ទាល់របស់វិទ្យុអេស៊ីសេរីតាមប្រព័ន្ធអ៊ីនធឺណិតដោយចូលទៅកាន់គេហទំព័រ www.rfa.org/ខ្មែរក្រៅពីនេះលោកអ្នកនាងក៏អាចអាននិងទស្សនាព័ត៌មានវិទ្យុអេស៊ីសេរីលើទូរស័ព្ទដៃរបស់លោកអ្នកផ្ទាល់ www.facebook.com/rfa-cambodia and YouTube www.youtube.com/rfa-khmer-video. Zoom look and check like and check subscribe. Nam bay the cool band for a mint mate, one hat car, and two sana video, same thing, band group, pale, believe.